្រក់ក្តាមស្រែសាច់ពងដាក់ប្រះចង់ខ្ញុំញ៉ាំអត់សូវទៅនោះទេតែឆ្ងាញ់ពងឡើងលឿងជ្រក់ក្តាមស្រែសាច់ពងដាក់ប្រះចង់ខ្ញុំញ៉ាំអត់សូវទៅនោះទេតែឆ្ងាញ់ពងឡើងលឿង